ជាបឋមសូមមស្ការថ្វាយបង្គំគុណកែវទាំង3ដោយសេចក្តីគោរពជ្រះថ្លានៅពងពោះបាទហើយសូមប្រានពរញាតិញោមពុទ្ធបរិស័ទជាពិសេសគឺបាសកចៅថេបាទពាក្យថាលើកចុងក្រោយនឹង3ដងហើយនឹងហ្នឹងអឺតាំងពីលើទៅផ្ទះក៏គាត់ថាសុំជួបលើកចុងក្រោយហើយហើយនៅពេលដែលពេលថានៅសល់តែ2ថ្ងៃទៀតក៏សុំចុងក្រោយឥឡូវមកទឹកហើយ2ថ្ងៃអីហ្នឹងបាទហើយថ្ងៃនេះខ្លាខ្លំជាងទឹកមុនទៀតហ្នឹងហើយបាទហើយដោយសារថ្ងៃនេះថ្ងៃអាទិត្យអាត្មាក៏មកសំដែងធัวនៅណា Clayton South ហើយសល់មកហើយក្មួយឯមកពីទៅក្មួយហ្នឹងឯងមកពី New Zealand ហ្នឹងឯងបាទគិតថាចង់ជួបម្ដងទៀតអត់អីទេឲ្យតែមានពេលជាជួបបានហ្នឹងបាទសាធុហើយនេះនិយាយក្រៅបន្តិចថាកាលណាបើយើងមានឧបនិស្ស័យត្រូវគ្នាទៅវាចេះតែធាតនឹងវាឆ្លងគ្នានៅណាក៏ដោយក៏គង់តែរកគ្នាឃើញដែរនៅនូវសិលិននៅអាមេរិកកាំងបារាំងអីក៏ដោយចាហើយតែមានហ៎មិនពិតហ្មងបើអាត្មាមកទៅហើយហ្នឹងហើយបើអត់មានឧបនិស្ស័យធាតត្រូវគ្នាផ្ទះនៅចិត្តគ្នាក៏យើងអត់ស្គាល់គ្នាដែរមែនទេហ្នឹងហើយអឺមរឿងហ្នឹងព្រះអង្គសំដែងការដែលព្រះអង្គគង់នៅហ្នឹងពេលឆាន់ថ្ងៃត្រង់ហើយអញ្ចឹងញាតិញោមអាចអង្គុយមិនឲ្យស្រួលពេលភ្នែនក៏បានដែរអ៊ំចាស់អញ្ចឹងយើងអង្គុយមិនឲ្យស្រួលបងអង្គុយផ្អែកឬក៏អង្គុយពេលភ្នែនមិនឲ្យទៅស្រួលបងណាបងស្រីសួរមិញបញ្ស័យនឹងធាតនឹងមិនមែនអីណាអាត្មាចង់បញ្ជាក់បន្តិចហ្នឹងអឺយើងមើលចាស់មនុស្សជួនកាលយើងថាមនុស្សអាក្រក់ចេះតែមានអ្នកគ្រប់គ្រងដែរមែនទេយើងកាលយើងថាមនុស្សអាក្រក់គង់តែមានអ្នកគ្រប់គ្រងដែរថាធាតវាអញ្ចឹងនឹងធាតវាអញ្ចឹងវារត់រួលគ្នាអញ្ចឹងហ្នឹងហើយអឺពេលមួយព្រះអង្គឆាន់ហើយអញ្ចឹងទៅមានភិក្ខុសង្ឃគង់នៅជុំវិញព្រះអង្គអញ្ចឹងប៉ុន្តែមិនភិក្ខុសង្ឃនៅជាមួយព្រះអង្គទាំងអស់ហើយខ្លះនិមន្តទៅតាមព្រះសារីបុត្រខ្លះនិមន្តទៅតាមប្រមោគលានហើយម្អងម្អងលោកមានសិស្សយ៉ាងហោច500អង្គពេលឆាន់ហើយអញ្ចឹងគឺព្រះសារីបុត្រមុនមុខអញ្ចឹងទៅកូនសិស្សដើរតាមក្រោយអញ្ចឹងក្រមណាដើម្បីសម្រួលចំនួនហាត់ប្រាណអាហ្នឹងដើម្បីឲ្យអាហារហ្នឹងវាដើរស្រួលដល់ពេលគង់អញ្ចឹងទៅព្រះអង្គសួរភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយតើមានឃើញសារីបុត្រហើយនឹងពួកភិក្ខុដើរតាមក្រោយទេ
មោក្គលានហើយនឹងវិខខដើរតាមក្រោយហ្នឹងវិខខមើលទៅឃើញគ្រប់អង្គអញ្ចឹងទៅបានព្រះអង្គបញ្យលថាអ្នកដែលនៅជាមួយព្រះសិរីបុត្រហ្នឹងភាកច្រើនសត្វមនុស្សឆ្លាតត្រួតត្រងបញ្ញាបញ្ញានឹងរវិះរវៃរហ័សរហួនចូលចិត្តការសិក្សាច្រើនឯអ្នកភិក្ខុដែលដើរតាមប្រមោគលាននឹងភាកច្រើនសត្វតអ្នកមានរិទ្ធនឹងទៅតាមកាភ្លេរបស់លោកចឹងទៅហើយអ្នកដែលដើរតាមព្រះអានន្ទភាកច្រើនសត្វតចូលចិត្តសិក្សាជាពហុសូត្រចាំបកាចាំអ្នកនៅមួយអានន្ទបកាចាំហើយអ្នកដែលភិក្ខុដែលនៅជាមួយព្រះអនុរុទ្ធភាកច្រើនច្រើនតែត្រួតត្រងនៅទិបចៈខហើយដល់តែភិក្ខុអ្នកដើរតាមព្រះមហាកស្សបៈសតីជាអ្នកប្រាថ្នាតិចជាអ្នកប្រព្រឹត្តទុដងណាហើយពិសេសចុងក្រោយព្រះអង្គបញ្ជាក់ថាដោយឡែកអ្នកដែលដើរតាមព្រះទេវទត្តនឹងសតតអ្នកប្រាថ្នាល្មមមកទៅមកកាភ្លេគ្នាគេចឹងតែទៅហើយបានសរុបមកវិញព្រះអង្គថាសត្វលោកត្រូវគ្នាដោយធាតដោយធាតនឹងគឺនិយាយអំពីឧបនិស្ស័យចឹងណាឧបនិស្ស័យធ្លាប់មិនសមចឹងបានយើងមិនបាច់ត្អូញត្អែថាងនិយាយត្រូវសឹងអីមិនក៏គេមិនស្ដាប់ឧបនិស្ស័យមាន2ណាឧបនិស្ស័យមាន2 1ឧបនិស្ស័យនឹងអំពើដែលខ្លួនឯងធ្វើហើយតទានុបនិស្ស័យសីលោបនិស្ស័យភាវនុបនិស្ស័យនឹងអំពើខ្លួនឯងហ្នឹងហើយមានខ្លះនិស្ស័យខាងធ្វើទានខ្លះខាងរសាសិលខ្លះចម្រើនភាវនានិស្ស័យមួយទៀតជាមួយបុគ្គលហើយនឹងបុគ្គលអឺចឹងហើយបានជាយើងឃើញថាសំបីសម័យពពុទ្ធព្រះអង្គគង់នៅនឹងមិនមែនភិក្ខុសង្ឃទាំងអស់សិតតែចង់នៅជាមួយពពុទ្ធទេខ្លះចង់នៅមួយសេរីបុត្រជាងឃើញទេខ្លះចង់នៅជាមួយព្រះមហាកស្សបៈបើទោះជាមករួពពុទ្ធនឹងមករួម្ដងមកកាលមកថ្វាយបង្គំចង់ថ្វាយបង្គំព្រះអង្គម្ដងមកកាលប៉ុន្តែឲ្យចង់នៅមួយព្រះអង្គហ្មងអត់ទេណាលោកទៅនៅមួយសេរីបុត្រលោកទៅនៅជាមួយប្រមោគលានលោកទៅនៅជាមួយនឹងព្រះមហាកស្សបៈនឹងព្រៃអីណោះមែនម្នាក់ជាតិតែចង់នៅជាមួយព្រះអង្គទេអត់ទេប៉ុន្តែទាំងអស់គ្នាសុទ្ធតែគោរពព្រះសម្មាសម្ពុទ្ធដល់ខែដល់ពេលដល់វេលាលោកមកថ្វាយបង្គំលោកមកគោរពមកស្ដាប់ឱវាទអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានការត្រូវគ្នាដោយធាតហ្នឹងអញ្ចឹងជួនកាលអ្នកខ្លះមានឧបនិស្ស័យទាំងពីរគឺឧបនិស្ស័យនៃការធ្វើល្អហើយនឹងបុគ្គលជួនកាលអ្នកខ្លះមានឧបនិស្ស័យណាមួយដែលវាច្រើនឧទាហរណ៍ថាជាមួយនឹងបុគ្គលនឹងមិនសូវមានទេឧបនិស្ស័យប៉ុន្តែជាមួយនឹងអំពើល្អនឹងវាមានដោយសារបុគ្គលនឹងធ្លាប់តែធ្វើអំពើល្អអញ្ចឹងទៅដល់ជួបមនុស្សដែលធ្វើល្អដូចគ្នាអាស្រ័យស្រ័យនឹងវាចាប់ផ្ដើមសាងឧបនិស្ស័យបុគ្គលវាលាយចូលគ្នាណាហើយបុគ្គលដែលមានឧបនិស្ស័យតែនៅបុគ្គលប៉ុន្តែបើអំពើធ្វើខុសគ្នាយូរយូរចាប់ផ្ដើមបែកពីគ្នាពីព្រោះអំពើខុសគ្នាឃើញទេចឹងបាននៅក្នុងបរាភវៈសូត្រនោះការសែបគប់ការពេញចិត្តនឹងគឺមិនមែនតែនឹងមនុស្សទេយើងស្ដាប់ហ្នឹងអី
អ្នកដែលស្រឡាញ់ពេញចិត្តស្នេហាតែនឹងមនុស្សណាអសប្បុរសតែងមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បុរសមកធ្វើជាមិត្តគប់ចិត្តសេចក្តីស្រឡាញ់ពេញចិត្តគំនិតហើយទៅគប់មិត្តអសប្បុរសគប់ចិត្តក្នុងធัวឬមួយរបស់អញ្ចឹងពេលតែខ្សែបគប់គឺវាស្រឡាញ់ទៅមកកプレហ្មងចូលចិត្តបុគ្គលនឹងផងចូលចិត្តមាយាទចូលចិត្តពាក្យសម្ដីចូលចិត្តសំបីតែមនុស្សនឹងនិយាយពាក្យអ្មេចក៏វាឆ្លងតាមដែរឬក៏មនុស្សនឹងស្រឡាញ់អីធ្វើអីរបស់អីដែលមនុស្សនឹងប្រាណក៏ចូលចិត្តទៅតាមនឹងដែរអញ្ចឹងមិនយើងមើលមនុស្សដែលចូលចិត្តអីហ្នឹងចិត្តឆ្លងទៅញាតិញោមចំណាំមើលសំបីតអ្នកទេសនាក៏ដោយបើថាពុជពេញចិត្តគ្រូណាអញ្ចឹងសំបីសំលេងសំបីតការសំដែងធោះក៏ទៅ automatically automatically ហ្នឹងហើយវាមិនបាច់ប្រឹងទេផ្នែកណាក៏ដោយផ្នែកអ្នកនយោបាយក៏ដោយឲ្យតែពេញចិត្តថាគ្រប់គ្រងបកណាស្ដាប់សំនៀងនិយាយទៅតាមមេរបស់គេគឺវា get influence ណាគឺជាឥទ្ធិពលនឹងមកមកហើយមិនបាច់ប្រឹងធ្វើទេដោយសារវាពេញចិត្តកាលណាពេញចិត្តវាចាប់យកហើយចាប់យកនឹងចឹងហើយធាតនៅក្នុងទីនេះវាមិនមែនធាតបោកដកមិនមែនធាតញីធាតឈ្មោលធាតនឹងគឺអបនិស្ស័យចំណងចំណូលចិត្តអានឹងដែលថាធាតត្រូវគ្នានឹងគឺចង់និយាយកន្លែងចំណងចំណូលចិត្តការប្រព្រឹត្តសមស្របគ្នាណាហើយដូចជាបងមកពីញូសេឡង់អីចឹងថាសាច់បើសាច់ឈាមត្រូវជាយ៉ាងម៉េចដែលពិតប្រាកដនោះក្មួយហ្នឹងហ្នឹងហើយអានឹងត្រូវទៀតនៅក្នុងធัวហ្នឹងព្រះអង្គសម្ដែងថាវិសាសបរមាញាតិសង្ខារាបរមាទុក្ខាវិសាសបរមាញាតិព្រះអង្គសម្ដែងថាពាក្យថាញាតនឹងគឺមានការស្និទ្ធស្នាលជាយ៉ាងក្រៃលែងមានន័យថាទានអ្នកដតីក៏ដោយឲ្យតែមនុស្សយល់សុខទុក្ខគ្នាចេះសង្គ្រោះគ្នាចេះយល់សុខទុក្ខគ្នាព្រះអង្គថាគឺជាញាតយ៉ាងពិតប្រាកដតែចេញពីសាច់ឈាមតែមួយដោយហើយទៅសំបីតែកូននិងឪពុកតែបើខ្វះការស្និទ្ធស្នាលខ្វះការសង្គ្រោះគ្នាគឺជាអ្នកដតីអង្គសំដែងអញ្ចឹងមានអីខុសធរដែរព្រះអង្គសំដែងមែនទេណាបើប្តីប្រពន្ធអ្នកដតីសុតមកភាកច្រើនមែនអត់មិនអញ្ចឹងហ៎អូមិនអញ្ចឹងហ៎ណាដោយប្រពន្ធហ្នឹងពីមុនអ្នកដតីសុតមែនទេប៉ុន្តែឥឡូវស្អិតជាងគេមែនណាណាឲ្យតែមានការយោគយល់គ្នាវាទៅជាញាតិដែរវាលើសពីញាតិទៅទៀតចឹងបានគេប្រើពាក្យថាមិត្ត100ឆ្នាំអីនោះអាត្មារួមមិត្ត100ឆ្នាំមិនតន់ឃើញគេហ្នឹងហើយបាទដូច្នេះអឺការផ្សាយផ្សំអបនិស័យហ្នឹងយើងមើលអឺព្រះអង្គប្រៀបធៀបរឿងច្រើនណាសំបីតែដើមឈើដើមស្វាយរបស់ពរាជាហ្នឹងស្វាយហ្នឹងផ្លែផ្អែមពីព្រោះបានពូជមកពីពូជស្វាយទេពដល់អញ្ចឹងទៅវាផ្អែមខុសពីធម្មតាពរាជានៅដែនដតីហ្នឹងចង់បំផ្លាញស្វាយហ្នឹងឲ្យបរោះម្នាក់
ខ្លែងខ្លួនបន្លំខ្លួនធ្វើជាអ្នកស្មោះត្រង់មកជួយបម្រើសួនច្បារអីចឹងយូរយូរទៅលបដាំបដូលពេជ្រជុំវិញហ្នឹងណាអាដើមស្អីដល់ថាល្វីងល្វីងហ្នឹងដាំជុំជុំវិញខាងក្រោមហ្នឹងដល់យូរទៅស្វាយហ្នឹងផ្លែទៅជាល្វីងដែរនឹងវាចាក់ឫសចូលគ្នារឹសចូលគ្នាឆ្លងគ្នាបានដោយរឿងសេកពីរហ្នឹងក៏អញ្ចឹងដែរសេកចេះនិយាយមួយនៅកើតផ្ទៃជាមួយគ្នាហើយដល់ខ្ចល់គួចឲ្យទៅកាន់ទីកន្លែងផ្សេងគ្នាទៅមួយទៅនៅជាមួយពួកតបអីសីមួយទៀតទៅនៅជាមួយក្រុមចៅអញ្ចឹងមួយថ្ងៃមួយថ្ងៃឮតែក្រុមរបស់ខ្លួនឯងនិយាយរឿងហ្នឹងឃើញទេក្រុមតបអីសីតែជួបគ្នាគាត់និយាយធัวនិយាយពីមេត្តាព្រមវិហារការចម្រើនឈានអីចឹងណាហ្នឹងហើយគួរអនិច្ចសត្វលោកអីចេះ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 អញ្ចឹងអាខ្សែកហ្នឹងគិតថាម្ចាស់អញកំពុងទៅបរៀនអញហ្នឹងឲ្យធ្វើល្អណាហើយដល់ពេលខ្សែកមួយទៀតនោះទៅនៅជាមួយក្រុមចៅនិយាយតែរឿងកាប់រឿងសលាប់រឿងលួចត្រូវសលាប់ត្រូវហ្នឹងហើយវាចេះតែប៉ុណ្្នឹងថ្ងៃមួយបរិយាជាចេញទៅបបបាញ់វែងផ្លូវបាត់ទៅរត់ទៅផ្ទុំក្រោមដើមឈើមួយជួបផ្សេងនៅមួយចៅមុនផ្សេងហ្នឹងនិយាយទៅបរោះនេះមានមាសច្រើនបើម្ចាស់អញនៅអញប្រាប់ឲ្យម្ចាស់អញកាត់កកាត់ដៃដើម្បីយកមាសហ្នឹងមិនបាច់ទៅពិបាកផ្លន់ឲ្យស្រុកនេះគេវាចេះអញ្ចឹងហ្នឹងបនិស័យហ្នឹងវាកើតថ្មីពីព្រោះតកាផ្សំគ្នានៅជាមួយគ្នាហ្នឹងហើយវាកើតពីអតីតកាលផងអានៅជាមួយគ្នាបច្ចុប្បន្នក៏វាឆ្លងដែរវាជាឥទ្ធិពលម្ដងបន្តិចម្ដងអញ្ចឹងបានថាយើងនៅជាមួយបុគ្គលណាណាញាតិញោមវាជាម្ដងបន្តិចម្ដងតិចឥឡូវថ្មកំពុងជាឲ្យញាតិញោមតិចតិចឧទាហរណ៍ថាពេលហ្នឹងអត់មានពេលសំដែងធัวញាតិញោមនៅមួយអ្នកចាក់កតុយលេខនៅមួយអីបំនិយាយមួយគេរឿងផ្សេងប៉ុន្តែឥឡូវនេះអត់មានឱកាសគិតរឿងកតុយលេខទេមកគិតតាមអាត្មាវិញគេនេះឆ្លងតាមអាត្មាបន្តិចបន្តិចណាណាអានឹងទៅម្ដងពីរដងអញ្ចឹងទៅណាទៅនៅយូរយូរលែងចង់ចាក់ឲ្យស្ដាប់ធម៌ម្ដងហើយដល់ពេលពរាជាភ័យទៅរត់ទៅផ្ទុំក្រោមដើមឈើមួយទៀតទៅក៏ជួបផ្សេងមួយជាបងប្អូនរបស់ផ្សេងហ្នឹងប៉ិនវាបែកគ្នាឃើញ completely different មកអញ្ចឹងទៅក៏គិតថាអូបរោះនេះទំនងជាវង្វេងផ្លូវហើយធ្វើម៉េចអញជាសត្វមិនអាចធ្វើអីបានបើម្ចាស់អញនៅប្រកាសជាអញប្រាប់ម្ចាស់អញឲ្យយកអាហារយកអីមកសង្គ្រោះបរោះនេះឃើញទេឃើញខុសគ្នាពីការសែបគប់គឺវាឆ្លងខុសគ្នាអញ្ចឹងណានឹងអញ្ចឹងអញ្ចឹងបដិស័យផ្នែកបុគ្គលក៏ដោយផ្នែកធัวក៏ដោយនឹងវាមានពីអតីតផងផ្សែផ្សំនឹងបច្ចុប្បន្ននឹងផងហ្នឹងធម្មជាតិទាំងអស់សុទ្ធតែប្រែប្រួលយើងនឹងទទួលឥទ្ធិពលជុំវិញមនុស្សដែលយើងនៅចិត្តដោយបាសក់អញ្ចឹងដោយគាត់ធ្លាប់ស្ដាប់ធម៌យូរហើយក៏អត់ស្លុតអត់ស្លុតជាមួយនឹងជីវិតអីអីអញ្ចឹងទៅហើយឃើញនិមន្តប្រសងមកគាត់សប្បាយចិត្តតែបើសិនជាអ្នកមិនធ្លាប់គិតរឿងហ្នឹងនិមន្តលោកមកជួងងាភ័យអញអញដល់ថ្ងៃអញអីចេះចុះភ័យឃើញទេប៉ុន្តែបើគាត់ធ្លាប់តែគិតយូរហើយអីគាត់ចង់តែជួបទៀតផងឃើញទេហ្នឹងហើយហើយបើថាមិនធ្លាប់ជួបទេមិនធ្លាប់គិតរឿងហ្នឹងទេមុនលោកមកខឹងទៀតហៅលោកមកទៅអីមិនក៏មកពេតដោយអញអញ្ចឹងអ្នកខ្លះអញ្ចឹងហ្នឹងអានេះបបួលឲ្យស្ដាប់ធัวបបួលឲ្យពិចារណាធัวអីហ្នឹងក៏អត់ទេហ្នឹងហើយមានប្រកាសអញ្ចឹងហ្មងហើយបើសក់ទទួលស្គាល់ខ្លួនឯងថាក
កម្លាំងធម៌នឹងជួយឲ្យគាត់សប្បាយចិត្តឃើញណាហ្នឹងហើយនឹងមកពីអីមិនមែនភ្លាមទេគាត់5ឆ្នាំហើយស្ដាប់ហ្នឹងហើយអឺដោយសារធម៌ហើយគាត់ហ្នឹងវាចូលផ្សារផ្សាច់ផ្សារឈាមជាមួយគាត់ហើយបានគាត់ទទួលយកហើយគាត់ពេញចិត្តទាំងអ្នកសំដែងធម៌ទេឃើញលោកមកអត់មានភ័យអីទេហ្នឹងហើយអ្នកដែលមិនដែលគិតសោះមុនលោកមកអញអញដល់ពេលហើយអញវាទៅជាភ័យវាទៅជាខ្លាចវាទៅជាស្អីទៅវិញហ្នឹងចឹងបានជានិមិត្តល្អណាស់នៅពេលដែលយើងឈឺអីចឹងដូចញោមប្រុសថ្មនៅពេលដែលគាត់សម្រានលក់ទៅហ្នឹងគាត់ឃើញតែប្រសងឯងពេលមើលពេលមកពីថៃវិញមកពីថៃវិញដែលគាត់ធ្ងន់ហើយហ្នឹងថ្មនិមន្តលោកមកស្វាតជាគិរីមនុនទៅសោតពងស្ដាប់គាត់ធ្វើដៃយេគាត់ធ្វើដៃអញ្ចឹងគាត់ទន់មែនទេណាបើគាត់ធ្វើដៃអញ្ចឹងហើយដល់ពេលញោមស្រីសួរថាអាចពុកវាធ្វើដៃអីអញ្ចឹងបានញោមថាំងជប់បើប្រសងច្រើនឲ្យគាត់ខាត់ទៅនោះបន្តិចទៅឲ្យលោកចូលមកគាត់ឃើញលោកពេញតែផ្ទះហ្នឹងណាគាត់ឃើញលោកពេញតែផ្ទះហើយឃើញញាតិញោមស្លៀកសពាក់សអីមកច្រើនគាត់ថាចង់ឲ្យគាត់ចូលមកឲ្យបានច្រើនថ្មសប្បាយចិត្តមែនទែនដោយសារគាត់ឃើញតែប្រសងឯងហ្នឹងឃើញហើយដល់យើងយល់ខុសមានអ្នកខ្លះទាំងឃើញប្រសងអញ្ចឹងអានឹងស្អីណានៃផ្សេងអត់ទេតាមធัวសំដែងថាល្អហៅថានិមិត្តល្អណាឃើញប្រសងឃើញបរតនត្រៃឃើញចេតីឃើញស្អីសិតតែនិមិត្តល្អហើយនឹងដោយសារអីដោយសារគាត់ស្ដាប់ធัวទៅយល់សំមកអញ្ចឹងមកល្អមែនតើហ្នឹងហើយគាត់ក៏អត់មានសេចក្តីតក់ស្លុតអីដែរនិយាយទៅគាត់ស្ដាប់យល់ហើយពេលដែលគាត់ធ្ងន់មែនទែនហ្នឹងក៏គាត់នៅមានស្មារតីណែនាំកូនអីណែនាំប្អូនពៅថ្មអីហ្នឹងគឺដូចនៅធម្មតាខ្សោយទៅកម្លាំងឯងប៉ុន្តែស្មារតីនៅទាំងអស់ហ្នឹងអញ្ចឹងចុងក្រោយយើងអត់មានត្រូវការអីក្រៅពីស្មារតីរឹងមាំហ្នឹងឯងដូច្នេះថ្មក៏សប្បាយចិត្តដែរមកសំដែងធម៌ពីរដងហើយឃើញបាសក់មានសេចក្តីខ្លាខ្លំថ្ងៃនេះឡើងស្រស់ប្រព្រឹមហ្មងឯនេះហ្នឹងហើយបាទអឺដូចថ្មជម្រាបថ្ងៃមុនអញ្ចឹងថាដំណើរជីវិតនេះគឺយើងគិតឲ្យដិតដល់មែនទែនទៅគឺវាគ្រប់គ្នាអ្នកខ្លាចក៏ត្រូវទទួលអ្នកអត់ខ្លាចក៏ត្រូវតែទទួលវាម្ដងក្នុងជីវិតម្ដងដូចគ្នាគាត់ថាអ្នកដែលបានពិចារណារឿងសេចក្តីស្លាប់វាមានប្រៀបលើមច្ចរាជអាត្មានិយាយរឿងនឹងតិចព្រោះអាទិត្យមុននិយាយរឿងដូចរឿងពិចារណាសង្វេគច្រើនថ្ងៃនេះនិយាយឲ្យសប្បាយចិត្តតិចព្រោះឃើញមុខរឿងស្រស់អឺនិយាយពីចិត្តសម្ភូតបណ្ឌិត ធ្លាប់សន្សំបុណ្យជាមួយគ្នាយូរហើយអតីតកាលរបស់ព្រះសម្មាសម្ពុទ្ធយើងជាមួយនឹងព្រះអានន្ទអឺធ្លាប់កើតជាកូនចន្ទដៀលកើតជាកូនចន្ទដៀលតកូលចន្ទដៀលនឹងកំសត់ណាកំសត់ជាងគេហើយនៅពេលដែលម្ដាយទៅធ្វើការទៅអត់មានអីបើកដោះឆ្កែតាពពោរិស័តយើងហ្នឹងអតីតកាលរបស់ពុទ្ធយើងធ្លាប់កំសត់អញ្ចឹងបងឈ្មោះចិត្តៈហើយប្អូនឈ្មោះសម្ភូតៈអញ្ចឹងបានជាដកហ្នឹងដាក់រឿងតចិត្តៈសម្ភូតៈបណ្ឌិតណាចិត្តៈសម្ភូតៈជាដកកំសត់ហើយកំសត់ណាកំសត់ជាងអាត្មាឆ្ងាយ
ធំតិចទៅអ្នកមានស្រុកគាត់នឹងគឺប្រកាន់រឿងបើថាពេលព្រឹកឡើងគឺគិតថាគេមានសិរីសួស្តីគេលុបមុខនឹងទឹកក្អូបអញ្ចឹងលោតតែជួបចិត្តនឹងសម្ភូតៈនឹងគឺថាចង្រៃចង្រៃគឺវ័យធ្វើបាបសន្លប់តែញឹកហ្នឹងហើយពីអ្នកបងប្អូននឹងកំសត់ខ្លាំងមែនតើថ្ងៃមួយកូនសេដ្ឋីនោះគេជប់លៀងគេជប់លៀងគេថានឹងប៉ាវកូនប៉ាវព្រាវគេនោះណាគាត់ចេញពីផ្ទះបន្តិចជួបពីរនាក់ហ្នឹងថ្ងៃនេះអញចឹងរៃអញអត់ទៅគេទៅយកទឹកក្អូបលៀងភ្នែកគេនោះអាអ្នកបំរើវាខឹងវាអញត្រូវបានជប់លៀងអត់បានជប់លៀងទៅសារអាពីរនាក់ហ្នឹងចាប់វៃឡើងសឡប់ពីរនាក់បងប្អូនទៀតកំសត់ណាអតីតកាលរបស់ពុទ្ធយើងហ្នឹងដល់ធំតិចទៅចេះតែចង់ទៅកលាខ្លួនធ្វើជាមេកលាខ្លួននេះចង់តែងខ្លួនធ្វើជាកូនគេអ្នកគ្រាន់បើប៉ុន្តែយ៉ាងណាបើខ្លួនឯងក៏ញេះញេះវាអត់អីបរិភោគឲ្យគ្រប់គ្រាន់ណាដល់អញ្ចឹងទៅទោះបីតែងខ្លួនមិនក៏វាមិនដូចគេដែរមែនទេហ្នឹងហើយគឺអត់ដូចគេគេនៅតែធ្វើបាបដល់ធំបន្តិចបានមានគ្រូម្នាក់គាត់ជាវណ្ណៈព្រាហ្មណ៍អាណិតណាអាហ្នឹងក៏រសាបុណ្យព្រះអង្គដែរធ្វើឲ្យគេអាណិតអាណិតទៅគេយកធ្វើដូចកូនធម៌អញ្ចឹងហើយដាក់តកូលជាវណ្ណៈព្រាហ្មណ៍ឲ្យទៅរៀននៅសាលាចារិសាប្រមោកប៉ុន្តែអ្វីដែលជាទម្លាប់ញាតិញោមធ្លាប់ឯធ្លាប់ដូចថាពេលប៉ះរឿងអីតនហន់ញាតិញោមញាក់កដុំឆែបឬក៏ភ្ញាក់ពុទ្ធោឬក៏អីចឹងទៅណាហើយពួកវណ្ណៈចន្ទឌៀលតែប៉ះអីគេប្រើពាក្យមួយខលុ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 ហ្នឹងគឺពួកចន្ទឌៀលគេភ្ញាក់តែអញ្ចឹងដើម្បីសម្គាល់ថាហ្នឹងជាតកោចន្ទឌៀលអីពីអ្នកបងប្អូនហ្នឹងមិនដែលបានអាហារឆ្ងាញ់ទេដល់ពេលមួយហើយរៀនប៉ាកែទៀតចិត្តតៈនឹងបងគេបានធ្វើប្រធានថ្នាក់អញ្ចឹងគេអញ្ជើញទៅដូចគេមន្តទសង្កទានអញ្ចឹងដល់ពេលបានមកអបាយបយ៉ាស់ស្អីវាឈ្ងុយដល់ឈ្ងុយប៉ិនវាក្ដៅប៉ែប៉ែហើយវាក្ដៅនោះប្អូននោះដាក់ផ្លាប់មកវាឆ្ងាញ់ដល់ពេលហើយវាក្ដៅក្ដៅភ្ញាក់កលុកកលុកកលុកសិស្សដតីទៀតគេដឹងថាគាត់នេះតកូលចាំទៀតគឺវៃនាំគ្នាវៃទៀតហ្នឹងហើយបានពេញវ័យទៅបានមានបណ្ឌិតបរិសម្នាក់នឹងប្រាប់ថាយើងរស់ផ្លូវពិតខ្លួនឯងទៅកុំបន្លំគេទៀតអីស្គាល់ទទួលស្គាល់ខ្លួនឯងថាយ៉ាងណាវាយ៉ាងហ្នឹងទៅហើយបានប្រាប់អំពីជីវិតដ៏ប្រសើរបំផុតនឹងបើអ្នកចង់ឲ្យជីវិតនេះសុខស្ងប់មែនទែនអ្នកទៅបួសទៅពីអ្នកបងប្អូនក៏ទៅបួសដែរបួសប៉ិនមិនបានបួសក្នុងពុទ្ធសាសនាទេបួសជាតបោះចម្រើនឈានបានសម្រេចឈានស្លាប់ទៅក៏បានទៅកាន់ព្រហ្មលោកទៅដល់ពេលចុតិមកវិញមកមកកើតជាមនុស្សជាអីយូរយូរមកកំសត់ទៀតវាអាត្មានិយាយចង់ច្រឡំតិចថាពីនឹងមកមិនទាន់បានទៅព្រហ្មលោកទេមកកើតជាសត្វជាអីជាសត្វអីសត្វអកភ្នំហ៎ពីរនាក់នឹងច្រឡាញ់គ្នាយកក្បាលជុលក្បាលជើងទល់ជើងព្រាមគេបាញ់តាមធ្នូត្រូវក្បាលទាំងពីរងាប់ទៀតណាមកកើតជាមរឹកគេបោះតាមលំពេងងាប់ទៀតក្រោយមកបានកើតជាមនុស្សចម្រើនឈានទៅកាន់ព្រហ្មលោកហើយដល់ពេលចុតិមកវិញសេះសល់ផលបុណ្យប្អូននឹងមកកើតជាមនុស្សបានជាស្ដេចដឹងជាតិ
បងមកកើតក្នុងតកូលជាឧបរាជជាជាមន្ត្រីប៉ុន្តែបងនឹងដឹងជាតិទាំងអស់អត់ភ្លេចទេប្អូនចាំតែមកជាតិកើតកាលបើដោះឆ្កែទេអាជាតិក្រោយក្រោយភ្លេចអស់អត់អត់ចាំអញ្ចឹងបើវាចាំខុសគ្នាខ្លះចាំច្រើនខ្លះចាំតិចហើយដល់ពេលស្ដេចនឹងនៅតែចិត្តល្អអញ្ចឹងចង់រស់បងនឹកជាតិក៏ឡងទៅមិនដឹងថាប្រមាណម៉ឺនឆ្នាំហើយប៉ុន្តែដោយសារអនុសាវរីយ៍នឹកគ្នាខ្លាំងមែនទែនក៏តែងចម្រៀងមួយតែងចម្រៀងអីបងចិត្តតបងនៅទីណាអីអីចឹងឲ្យក្មេងក្នុងនគរច្រៀងដោយគិតថាបើបងនឹងដឹងជាតិដែរនៅទីណាប្រកាសជាមរោប៉ុន្តែបងនឹងដឹងជាតិអាសបាយក៏ធ្លាប់អាកើតទុក្ខខ្លាំងក៏ធ្លាប់ដូច្នេះចឹងលោកទៅបួសទៀតដល់បួសទៅសម្រាប់គុណធម៌ឈានទៀតហើយសម្លឹងមើលរោប្អូនពូលោកមានញៀនណាលោកដឹងលោកមិនបាច់គិតអីច្រើនស្គាល់ហ្មងស្គាល់ថាពរាជានឹងគឺអតីតប្អូនរបស់លោកហ្នឹងឯងនឹងដល់តែគិតថាចង់ទៅបដៅក៏គិតថានៅក្មេងពេកចឹងបាក់និយាយគ្នាបាក់និយាយគ្នាទុកឲ្យវេចំណាស់បន្តិចចាំទៅបដៅពួកមនុស្សខ្លះនៅក្មេងបាក់និយាយគ្នាតែមកយកធោះយកអាយយកមកនិយាយងាយទេណាស់ស្ដាប់បញ្ចូលឯងដល់ពេលខ្ទង់អាយុចូលដល់ខ្ទង់ហាអីឯងបានបងនឹងមកពីព្រៃមកជាតបោះនឹងមកគង់នៅក្នុងឧឈានរបស់ពរាជានឹងហើយក្មេងម្នាក់កំពុងតែច្រៀងនឹងតបោះនឹងហៅមកថាអ្នកឯងយកចម្រៀងរបស់យើងទៅច្រៀងថ្វាយពរាជាទៅនឹងបានរង្វាន់ហើយមានអីយកទៅច្រៀងគ្រាន់តែច្រៀងគ្រាន់តែស្ដាប់ឮតា2 3ម៉ាត់ដឹងថានេះបងអញបានឆ្លើយបានហ្នឹងហើយរៀបរាប់ពីកាលនៅឆ្កែជាមួយគ្នាអើបើដោះឆ្កែជាមួយគ្នាឯក្រោយមកទៀតនោះអញ្ចឹងទៅសួរក្មេងហ្នឹងថាតើអ្នកម្ចាស់ចម្រៀងនៅឯណាថានៅក្នុងអាសានព្រះរាជាក៏ទៅរកទៅថ្វាយអង្គមទៅយំរបេបបបអីចឹងទៅណាដូចនៅថ្មីថ្មីចឹងណានិស័យចាស់មកហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏រៀបរាប់បងហ្នឹងក៏ប្រាប់ថាតាមពិតយើងមិនមែនធ្លាប់នៅជាមួយគ្នាតែកាលដែលបើដោះឆ្កែហ្នឹងទេក្រោយមកទៀតអូនឯងមានចាំទេប្រាប់ទាំងអស់ថាអត់ចាំផងដោយបងឃើញដូច្នោះហើយបានបងមិនអាចត្រេកត្អាលនឹងរាជសម្បត្តិហ្នឹងទេមកយើងទៅបួសទាំងអស់គ្នាប៉ុន្តែស្ដេចហ្នឹងថាអត់ទេចាំចាស់បន្តិចទៀតទៅបងឯងមកវិញសិនមកធ្វើស្ដេចទាំងអស់គ្នាអញ្ចឹងនៅចែកទ្រព្យសម្បត្តិហ្នឹងពាក់កណ្ដាលសោយរាជ2អ្នកគោនឹងចិត្តល្អណាហ្នឹងមិនមែនកម្ាញ់ម្នាក់ឯងទេហើយបងហ្នឹងនៅតែអត់ព្រមអត់ព្រមអាម៉ានិយាយរឿងវែងហ្នឹងអាម៉ាចង់មកបញ្ជាក់ពាក្យអាម៉ាខាងដើមឯងដែលអាម៉ាថាកាលណាយើងគិតពីសេចក្តីស្លាប់មច្ចរិយមិនមើងងាយបានបងហ្នឹងនិយាយជាធัวថាមនាលប្អូនប្រុសមិនហៅជាស្ដាច់ជាអីព្រោះយល់អារបៀបមនោសញ្ចេតនាដូចកាលនៅពីមុនណានិយាយអ្នកគិតមើលចុះមនុស្សយើងរស់មិនលើសពី100ឆ្នាំទេតែអ្នកកុំគិតម្ដង100ឆ្នាំអ្នកត្រូវបែងចែកម្ដង10ឆ្នាំតើអ្នករស់10ឆ្នាំប្រហែលដងឃើញណាបើយើងគិតថាងរស់100ឆ្នាំវារៀងវែងមើលទៅតែអ្នកកុំគិតថា100ឆ្នាំអ្នកបែងចែកម្ដង10ឆ្នាំតើអ្នករស់នៅបាន10ឆ្នាំប្រហែលដង
បាន10ឆ្នាំបានដងនឹង10ដងប៉ុន្តែអ្នកមិនប្រកាសថាអ្នកអាចរស់បាន10ឆ្នាំ10ដងនោះទេហើយបានចែកវ័យវ័យដំបូងនឹងខិតឌីតសកៈ10ឆ្នាំដំបូងនឹងវាវ័យទុនខ្ចីហើយវ័យបន្ទាប់មកវ័យពេញលេងពី10ឆ្នាំដល់20ឆ្នាំហើយវ័យពី20ទៅ30នឹងគឺវ័យស្រឡាញ់ខ្លួនវ័យ30ដល់40នឹងវ័យពេញកម្លាំងអញ្ចឹងណាវ័យពី40ទៅ50វ័យពេញបញ្ញាបញ្ញាយកមកប្រើប្រាស់ក្នុងការពេញកិច្ចការនឹងនិយាយពីមនុស្សអាយុ100ឆ្នាំបើយើងឡូវនៅចិត្តជាងឯងយើងគិតថយតាមនឹងទៅហើយតាពី5ឡើង6នឹងជ្រេចាប់ដើមជ្រេជ្រេទុនទៅទុនទៅទៅរកកូនងាវិញហ្នឹងហើយបាទហើយបយលទៀតថាអ្នកមើលចុះដើមបបោះដែលគេដកឡើងហើយដាក់ហាលថ្ងៃវាមិនអាចវិវត្តទៅរកភាពស្រស់បំព្រងទេវានឹងស្វិតទៅស្វិតទៅស្វិតទៅយ៉ាងណាវិញវ័យសត្វលោកដែលកាត់ចិញ្ចពីពោះម៉ែមកហើយនឹងដូចជាដើមបបោះដែលគេដាក់ហាលថ្ងៃអញ្ចឹងវាអត់មានរីកចម្រើនទៅណាទេវានឹងស្វិតទៅស្វិតទៅអញ្ចឹងឯងឥឡូវយើងស្វិតអត់មើលស្វិតអស់នេះស្វិតទេស្វិតហ្នឹងហើយស្វិតបដាបដាឃើញទេហ្នឹងមុខឡើងអភិវឌ្ឍច្រើនផ្នត់ហ្នឹងជាស្វិតទៅស្វិតទៅហើយបានលោកបញ្យលអញ្ចឹងថាមនាលប្អូនប្រុសបុគ្គលឯណាដែលសប្បាយងប់ជ្រប់នៅក្នុងកាមគុណទាំងឡាយតែងតែនៅក្នុងអំណាចនៃមច្ចរាជជានិច្ចក៏ប៉ុន្តែបុគ្គលឯណាដែលពិចារណាសេចក្តីស្លាប់ជានិច្ចមច្ចរាជមិនមើលងាយឡើយមានន័យថាវាអត់ខ្លាចវាអត់ខ្លាចសេចក្តីស្លាប់នឹងទេប៉ុន្តែមនុស្សដែលមិនយល់ចេតថាងពិចារណាសេចក្តីស្លាប់ធ្វើឲ្យជីវិតនឹងអាមិនដឹងឬថាភ័យព្រួយរឿងសេចក្តីស្លាប់អត់ទេស្គាល់សេចក្តីស្លាប់ច្បាស់លែងខ្លាចស្លាប់ហើយព្រោះជាដំណើរដែលត្រូវទៅហ្នឹងហើយប៉ុន្តែដែលយើងគិតថាអញមិនគួរស្លាប់សោះអញមិនគួរឈឺសោះទេដែលពេលដែលវាឈឺពេលវាស្លាប់យើងរន្ធត់ឃើញណាយើងរន្ធត់ហ្នឹងហើយប៉ុន្តែការណាពិចារណារឿយរឿយដោយអាត្មាធ្លាប់លើករឿងអញ្ចឹងរឿងពុកមាត់ហ្នឹងតិចទៀតចាំនិយាយបើយល់មិនក៏អត់ដែរបើយល់មិនក៏អត់បើយល់មិនក៏អត់តែបោះហ្នឹងថាអញនិយាយមិនបានទេយើងឈប់និយាយមកប្រើដបងម្ដងហ្នឹងប្រើរឹតម្ដងព្រោះមនុស្សខ្លះបយល់វាអត់យល់ហ្នឹងបយល់មិនក៏មិនយល់ទេហ្នឹងដល់អញ្ចឹងទៅលោកចូលឈានចូលបឋមឈានទុតិយឈានអូដល់បញ្ញមឈានជាបាតទៅលោកអធិដ្ឋានទៅឲ្យខ្លួនលោកម្ដែតទៅហើយជើងលោកហ្នឹងទៅបៀតយកធូលីយកទៅរោយពីលើក្បាលស្ដេចហ្នឹងហើយក៏ហោះទៅព្រៃឲ្យមកពៀនវិញបាត់ទៅហ្នឹងដល់ដល់តែត្រូវហ៎ហ្នឹងស្វិតហ្នឹងហ្នឹងអត់អីអង្គុយសដោកក៏បានដែរបើសដោកជើងឬក៏ពេនភ្នែកអីក៏បានធ្វើម៉េចឲ្យស្រួលបាទដល់អញ្ចឹងទៅបានរៀងភ្លឺភ្នែកអូឯងនឹងងប់ជ្រប់ជាមួយនឹងស្រីស្រាលបែងហ្នឹងហើយលោកទៅណាដល់ណាដល់ណីបាត់ហើយអញ្ចឹងទៅក៏មានសេចក្តីសង្វេគមនុស្សខ្លះជួនកាលបយល់អត់យល់ទេដល់ធ្វើអីឲ្យពិសេសមួយបើភ្ញាក់ខ្លួនគេណាណាដល់ទៅពេលបយល់មិនយល់ប្រើរឹតអញ្ចឹងទៅបានភ្ញាក់ខ្លួនដល់ភ្ញាក់ខ្លួនទៅមិនវិលទៅវាំងវិញណាក៏ហៅកូនប្រុសមកឲ្យទទួលរាជក៏បួសនៅហ្នឹងចម្រើនឈានហោះទៅមួយគ្នាទៅហ្នឹងអាសត្វតកិលេសស្ដើងដូចគ្នាទេដោយសារកលេសធ្ងន់ធ្ងន់ដូចអាត្មាហោះមិនរួចទេ
ហ្នឹងហើយអឺតាមពិតវាអត់មានអីអាក្រក់ទេដូចជាបាសក់ចឹងនៅមានទឹកមុខស្រស់បោះហ្នឹងដោយសារអីដោយសារព្រមព្រមហ្នឹងសំខាន់ណាព្រមសំខាន់ឲ្យស្គាល់ឲ្យច្បាស់ដូចអាត្មាធ្លាប់លើករឿងក្មេងម្នាក់កាលពីក្មេងនៅស្រុកខ្មែរយើងច្រើនតែកំឡាថាឆ្មាអោងឬក៏តានឹងមកគ្រាវមែនទេហើយលោតាភូមិហ្នឹងមានតាមួយដុះពុកមាត់វែងក៏ធ្វើអែមអែមអញ្ចឹងណាអឺអែមអែមទៅយំតានឹងមកគ្រាវឥឡូវដល់អញ្ចឹងភ័យឈប់យំប៉ិនតក្មេងប្រុសហ្នឹងធំតិចទៅទាំងខ្លួនឯងក៏មានពុកមាត់ដែរពេលមានរឿងអីទៅអែមដាក់គាត់ទៀតមើលគាត់ខ្លាចតាពុកមាត់នឹងទៀតទេអត់ទេអ្ហ្មិចចុងមកពីយល់ច្បាស់ថាពុកមាត់នឹងធម្មតាធម្មតាអញ្ចឹងបើបុគ្គលយល់ថាជារៀបជាធិមរណៈជារឿងធម្មតាឈប់ខ្លាចមកហ្នឹងធ្វើអីដែលគួរធ្វើដល់ពេលរីថាយទៅមែនទេយើងធ្វើការធ្វើការដល់អាយុរីថាយទៅបងប្អូនអាត្មាក៏រីថាយដូចគ្នាហ្នឹងហើយកាន់ថាប៉ុន្តែនៅពេលកំពុងធ្វើយើងបំពេញការងារឲ្យល្អចាំរីថាយអាហ្នឹងចាំស៊ីប្រាក់ពីវត្តទៅមែនទេប្រាក់ឬត្រែតហ្នឹងទៅបើយើងថាគង់តរីថាយតដែរឈប់ធ្វើឲ្យតែហ្មងអាហ្នឹងអត់លុយចាយហើយមែនទេណាដូចជីវិតនេះគឺថាអើយនិយាយរឿងស្លាប់ស្លាប់បើគង់ស្លាប់ដែរកុំរអីគង់ទៅងំដែរអានឹងគិតខុសហើយចឹងมันមានគេចោតគេចោតព្រះមហាកុមារកាសបៈថាអីចុះលឺថាអ្នកកាន់ធัวកាន់អាមានធัวមានសិលធ្វើសេចក្តីល្អហ្នឹងដោយមានជំនឿជឿជាក់ថាកាលណាធ្វើសេចក្តីល្អអស់ជីវិតទៅប្រកបជាទៅកាន់សុគតិភពហ៎អីបើដឹងច្បាស់អញ្ចឹងមិនក៏មហូតងាប់បន្តិចទៅងាទៅកាន់ឋានសួគ៌ហ៎នៅរស់ជាមនុស្សពិបាកធ្វើអីណាគេសួរភ្ញាច់អញ្ចឹងណាថាទោះបីដំណើរជីវិតនឹងវាយ៉ាងណាក៏ដោយប៉ុន្តែវាត្រូវតែដើរតាមដំណើរបាទលោកឧទាហរណ៍ថាមានគ្រួសារមួយបរិសហ្នឹងមានប្តីមានប្រពន្ធពីរប្រពន្ធដើមហើយនិងប្រពន្ធចុងប្រពន្ធដើមមានកូនប្រហែលជាអាយុ12ឆ្នាំហើយដល់ទៅប្រពន្ធចុងតើបតែមានផ្ទៃពោះតើបតែមានផ្ទៃពោះផ្ទៃពោះនឹងបានជា5ខែអីទេណា5ខែតាំងពី3ខែ9ខែម្ដាយខាងប្រពន្ធដើមនោះចេះតែប្រើកូនឲ្យមកប្រាប់ប្រពន្ធចុងនឹងថាធម្មតាទ្រព្យរបស់ឪពុកតែងតែបានលើកូនមិញឯងអត់មានកូនមិនត្រូវបានទទួលមរតកទេមិញឯងអត់មានកូនមិនអាចទទួលមរតកទេបើមិញឯងមានកូនអានឹងបានទទួលមរតកប៉ុន្តែពេលនេះមិញអត់មានកូនមិនអាចទទួលមរតកបានទេហើយបានប្រពន្ធចឹងថាក្មួយសំឡាញ់ចាំបន្តិចទៅចាំកូនមិញកើតបើកើតមកជាស្រីឲ្យធ្វើប្រពន្ធកូនឯងហ្មងទៅហើយបើបានជាប្រុសឲ្យបានទទួលមរតកខ្លះចាំតិចទៅតែ4 5ខែទៀតទេតែ2 3ខែទៀតទេក្មេងនឹងនៅតែមកហើយមកទៀតមកហើយមកទៀតនាងនឹងបឋមខឹងអាកូននឹងមួយវាមិនព្រមងាយកើតចេញមកសោះក៏ចូលបន្ទប់យកកបិតទៅវះចេញមកទីបំផុតវាមិនបានទាំងកូនកើតងាប់ទាំងខ្លួនឯងងាប់ទាំងកូនទៀតហ្នឹងហើយអញ្ចឹងបានមហាកស្សបៈសួរបរិជាអ្នកសួរហ្នឹងថាបរិជាមនុស្សដែលចង់បានកូនដោយប្រើវិធីអញ្ចឹងឆ្លាតតែឆោតឲ្យលងងអញ្ចឹងបើបរិជាចង់ទៅឋានសួគ៌ឲ្យឆាប់ងាប់ណាលងងអញ្ចឹងឯងលងងជួយឯងឲ្យវាទៅតាមតណ្ហើទៅណា
មែនទេហ្នឹងទៅតាមតណើទៅទៅណាទៅទៅថែខ្លួនឲ្យទៅល្អដូចជាម្ដាយយើងថែគួឲ្យទៅល្អដល់ខែវានឹងកើតហើយស្អីក៏ដោយបង្ខំមិនបានទេមិនបាច់តកូននេះរឿងតែយើងចូលប្រគួនក៏ដោយឥឡូវបើមិនកន់ផងទៅជុះមកចេញមែនអត់ហ៎បើមិនកន់ទៅប្រឹងល្មិចប៉ិនតប្រកន់ហិចអានបានទេតទៅឃើញវាត្រូវការពេលវេលាអញ្ចឹងហ្នឹងហើយស្អីក៏ដោយឲ្យទៅជាធម្មតាអត់មានរឿងបង្ខំទេបដិបត្តិធម៌ដើម្បីលះចិត្តខឹងចិត្តក្រោតចិត្តហួងហែងចិត្តស្អីស្អីក៏ដោយក៏ត្រូវតែតាមដំណើរតាម little by little បន្តិចម្ដងបន្តិចម្ដងដូចយើងនិយាយភាសាមួយចឹងមុំតែយើងនិយាយច្បាស់យើងត្រូវប្រើពេលវេលាយូរភាសាអង់គ្លេសក៏ដោយញាតិញោមមុំតែ get used to នៅស្រុកគេនេះក៏ត្រូវប្រើពេលវេលាយូរដែរមែនទេតិចម្ដងតិចម្ដងបាទហ្នឹងឯងមិនសំដែងអីច្រើនទេបាទសក់ទុកឲ្យសម្រាកហ្នឹងឯងទូបីអាត្មាមិនមកសំដែងហ្នឹងក៏មានធัวស្ដាប់ឮជានិច្ចដែរនេះមកបំពេញតួនាទីម្ដងទៀតហ្នឹងចឹងបាទហើយសុំឲ្យបានតាំងនៅក្នុងសេចក្តីល្អផ្លូវចិត្តរបស់យើងនឹងដូចមកនិយាយពីសព្ទាមុនចឹងថាការចម្រើនមេត្តាដល់សពសត្វនឹងធាតុពិតសេចក្តីសុខវាផលិតនៅក្នុងចិត្តរបស់យើងទេណាអ្វីបើតែយើងមានសត្វដតីយើងចង់ឲ្យសត្វដតីបានសេចក្តីសុខចង់ឲ្យគេមិនមានពៀប៉ុន្តែធាតុពិតយើងកំពុងតែ release កំពុងតែធ្វើឲ្យចិត្តយើងនឹងដោះអំពីពីវេរៈនៅក្នុងចិត្តរបស់យើងអ្នកដែលបានសុខគឺអ្នកដែលចម្រើនមេត្តានឹងមុនគេបងអស់ហ្នឹងហើយដល់តែយើងមានសេចក្តីសុខផ្លូវចិត្តទៅកាយវិការរបស់យើងទឹកមុខដតីនឹងទឹកមុខរបស់យើងនឹងធ្វើឲ្យអ្នកដតីបានសេចក្តីសុខដោយសារដែរនឹងចឹងហើយក៏សូមជ្រះថ្លែអនុមោទនាបុណ្យរបស់ញាតិមិត្តទាំងអស់កូនចៅអេតកំថែទាំងអស់នឹងក៏សូមអនុមោទនា